សួស្តីអ្នកនរគ្នា OK ថ្ងៃនេះយើងអត់មានអីច្រើនទេគឺយើងមកបង្ហាញអំពី bot មួយនេះរក free ទេ OK អ្នកនរគ្នាមុនរក free មួយអ្នកនរគ្នាកុំភ្លេចចុច like share ស្នាដងខ្ញុំមួយវាក៏ជាការលើកទឹកចិត្តសម្រាប់ខ្ញុំមានកម្លាំងចិត្តក្នុងការ review ថែមទៀត OK ហើយវានឹងល្អសម្រាប់បងប្អូនដែលឃើញពី review រកកាក់ច្រើនទៀតខ្ញុំនឹងបង្ហាញ OK មានអីច្រើនទេអ្នកគ្នាចូលឈ្មោះគាត់ចុច link ក្រោម description ចុច link ក្រោម description អ្នកនរគ្នាប្រហែលជាយល់អាចបើអត់យល់មើលវីដេអូមុនបានគឺអ្នកនរគ្នាគាត់តែចុចក្រោមចំណងជើងពាក្យច្រើនទៀតនឹងឃើញ link ហើយចុចពាក្យច្រើនទៀតឃើញ link ក្រុមអាចចុចចូលបានចុចនាំចុចលើ link វានាំចូលត្រង់ Telegram គឺត្រង់មួយទៀតដែលឲ្យចុច connect OK ពេលយើងចុចដំបូងវាចេញពីត្រង់មួយអាចចុចមួយទៀតអក្សរហ្នឹងយើងចុចឲ្យវានឹងចូលត្រង់នេះឬក៏វាលុតចូលត្រង់នេះតែម្ដង OK គឺការលេងមួយវាគឺមានអីច្រើនទេគឺងាយងាយទេអ្នកគ្នាសម្រាប់ការលេងនេះគឺ bot នេះគឺនេះខ្ញុំរកបាន0. រកបាន5000កាក់ហ្នឹងហើយហើយវាស្មើនឹងប្រមាណនេះ0.5កាក់អីគេនេះខ្ញុំភ្លេចបាត់ហើយតែប្រភេទកាក់ហ្នឹងថ្លៃហ្នឹងគ្នាគឺខ្ញុំភ្លេចបាត់ហើយការលេងមួយវាអត់មានអីច្រើនទេយើងគ្រាន់តែចុចលើរូបកាក់នេះមកដោយសារតែខ្ញុំទាមទារគ្រប់ចំនួន15នាក់ទើបអាចលេងមកវាបានដោយសារតែខ្ញុំមកបំពេញច្រើនហើយគឺខ្ញុំណែនាំតគ្រប់15នាក់ទៀតទើបខ្ញុំអាចបំពេញបាន OK គឺការចុចមកវាយើងគ្រាន់តែចុចលើហ្នឹងគេឲ្យចុចចូលឧទាហរណ៍ថាខ្ញុំឧទាហរណ៍មួយអញ្ចេះឧទាហរណ៍ថាវានឹងចេញជាត្រង់នេះវាយើងអត់ទាន់ចុចផ្នែកដំបូងយើងចុចផ្នែកវិញជាវានឹងចេញត្រង់នេះបើអត់ចង់ឲ្យលោតញញ៉ៃយើងចុចអញ្ចេះក៏បានដែរ OK នេះគ្រាន់ការឧទាហរណ៍លើកទី1 OK បើសិនជាប៉ះ page bot page អញ្ចឹង បើសិនមួយទៀតវាទាមទារជាកម្មវិធីឲ្យ log ចូលយើងគ្រាន់តែចុច log ចូលវាបន្តិចហើយយើងដកយើងថយក្រោយមកក៏យើងទទួលបានកាក់ហើយកាក់វានឹងលោតជាតរងមួយទៀតគឺតរងអក្សររៀងអក្សរខៀវចេះយើងចុចលើវាទៅវានឹងលោតចូលកន្លែងនេះហើយ OK កន្លែងកាបូបយើងហើយ OK ហើយខ្ញុំមកបង្ហាញពីរបៀបដករហូតហើយយើងចង់ណែនាំសមាជិកយើងគ្រាន់តែចុចកន្លែងនេះមកកន្លែងរូបនៅខាងក្រោមនេះគឺយើងអាច paste link មួយវាបានគឺយើងចុចនេះដោយសារខ្ញុំណែនាំសមាជិកវាខ្ញុំណែនាំម្នាក់ទទួលបាន12កាក់នេះគឺវាទៅតាមនឹងដែរថាត្រូវច្រើនច្រើននេះយើងរបៀប claim មកវាហើយយើងយកគ្រាន់តែចុចលើនេះមកហើយយើង post ទៅអ្នកណាយើងចង់ post ឧទាហរណ៍ខ្ញុំចុចទៅក្រុមចេះមកនេះយើង post ចូលក្រុមចេះក៏បានដែរ OK យើងអាចយក link post រកសមាជិកតតទៀតហើយសម្រាប់ការដកមកវាយើងមើលកន្លែងកន្លោនេះគឺខាងលើយើងចុចកន្លែងអក្សរខៀវនេះនេះហើយនេះកាបូបយើងអត់ទាន់ភ្ជាប់យើងចុចលើកាបូបនេះចេះមកអូយើងចុចលើកាបូបអូលើនេះអត់កើតទេយើងចុចកន្លែងនេះកន្លែងដូចជារូបចង្វាក់នេះយើងចុចលើវាមក OK ហើយយើងភ្ជាប់កាបូបកាបូបណាដែលយើងចង់ភ្ជាប់គឺវាមានច្រើនដូចជា Telegram ដូចស្អីស្អីផ្សេងផ្សេងទៀតនេះកន្លែងនេះគឺមានច្រើន Binance ឬក៏ OKX កាបូបផ្សេងផ្សេងទៀតសម្រាប់ខ្ញុំខ្ញុំភ្ជាប់មួយនេះខ្ញុំភ្ជាប់មួយកាបូបមួយនេះហើយយើងចុច connect វាមក OK គឺវារួចរាល់ហើយ OK មានច្រើនហើយបើយើងចង់ដល់យើងចុចកន្លែង withdraw នេះនេះគឺយើងអាចរកចាប់ពី10000កាក់នេះគឺទៅយើងអាចដកមកវាបានចាប់ពី10000ណា10000វាស្មើនឹងមួយកាក់នេះដែរនេះមួយកាក់នេះដែរគឺថ្លៃដែរកាក់ហ្នឹង OK ខ្ញុំសង្ឃឹមថាអ្នកគ្នានឹងយល់ OK គឺវារកងាយងាយទេប៉ុន្តែដកបានពិតប្រាកដ OK អត់មានអីច្រើនទេគឺខ្ញុំបញ្ចប់ប៉ុណ្្នឹងហើយចាំគ្រប់ចំនួនដកខ្ញុំនឹងមកបង្ហាញម្ដងទៀត។